សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីរ៉េតស៊ូសាណាស្អាតដូចតុក្កតាជប៉ុនតារាជំនឿវ័យក្មេងរ៉េតស៊ូសាណាកាន់តែមានរូបស្រស់រះត្រដាច់ទៅក្នុងឆ្នាំ2020នេះតើបធ្វើឲ្យបណ្ដាក្រុមហ៊ុនផលិតស្ពតទាំងឡាយរត់រោគនាង ពន្តែស្រីស្អាតរូបនេះជាអ្នកចម្រៀងជាប់កងត្រាហេតុនេះហើយគឺមិនអាយថតសម្ដែងដោយគ្មានការអនុញ្ញាតពីក្រមហ៊ុនហងមាសបានឡើយគណៈដាល់ក្រុមអ្នកគ្រប់គ្រងរបស់សាសនាបានហៅតារារូបនេះថាជាតារាចម្រៀងខ្ជូតខ្ជូតនឹងខ្លះទៀតថានាងស្អាតដោយកូនកាត់ជប៉ុនថៃម្ទានប៉ុន្តែយ៉ាងណាសម្រាប់ប្រុសប្រុសទាំងឡាយដែលចង់ឆក់ស្នេហ៍ស្រីស្អាតសាសនាប្រហែលជាប្រឈមការខកចិត្តធំហើយ ប្រុសស្រីស្រស់រូបនេះມັນចូចិនសាងស្នេហ៍បែបឆក់កណ្ដៀតទេហើយនាងតើណាមុខណាស្ទើតែគ្រប់ជំហានទាំងអស់តែមានអពុកម្ដាយតាមការពេជាប់ស្្អិតចេញញញអញ្ចឹងកុំថាឡើយចង់សាសងស្នេហ៍ស្រីស្អាតរូបនេះដល់ងាយទោះជាចង់នីយប្រឡំស្នេហ៍តាមទូរសាពក៏មិនអាយទៅរួចដែរប្រុសស្អាតណាត្រូវបានម្ដាយរបស់នាងជាអ្នកនីយទូរសាពជំនួគ្រប់ពេល ខ្វាយបាត់តែឬសូសាណាត្រូវប៉ាន់ទាំងអាជីពចម្រៀងនឹងស្ពតពាណិជ្ជកម្មមេនប៉ុន្តែអមឡុងពេលដែលកូវីដ19កំពុងតែផ្ទុះបែបនេះនាងត្រូវបានរំសាយចូលពីគ្រប់កម្មវិធីចម្រៀងសម្ដែងទាំងឡាយដោយតារាផ្សេងៗទីដឯហើយសំងំនៅតែក្នុងផ្ទះតើបធ្វើឲ្យសាច់តារាស្រីរូបនេះកាន់តែសោកខ្ចីរលងមាត់ខៃទៅដែលធ្វើឲ្យប្រព្រុសកាន់តែច្រអន់ក្រឹតខ្នាញ់សម្រាប់របស់នាង ជាយ៉ាងណារហូតមកដល់ពេលនេះសាណានៅតែមិនទាន់បង្រាយវិការสนិតស្នាលប្រុសណាជាជំហរបែបគូស្នេហ៍ដោយដ րա ផ្សែងផ្សែងទៀតទេតើបធ្វើឲ្យអ្នកដែលចង់បានបេះដូងនាងកាន់តែមានចំនួនកើនឡើងហើយក្នុងនោះភិកចរន្តជាមន្ត្រីធំធំនិងអគ្គញាណតែម្ដង រេសស៊ូសាណាបានចេញប័ណ្ណចម្រៀងជាច្រើននៅហងមាសប៉ុន្តែប័ណ្ណចម្រៀងដែលល្បីត្រូវបានគេស្គាល់នោះមានតែពីប័ណ្ណប៉ុណ្ណោះគឺប័ណ្ណឈប់និងប័ណ្ណប្រយោគស្នាយតារាចម្រៀងវ័យក្មេងមានត្រីមុខដោយកូនកាត់ជប៉ុនរូបនេះច្រៀងស៊ីថ្លៃមួយកម្មវិធីជិត2000ដុល្លារហេតុនេះហើយមានការលុបចោលបੰដាការប្រកុំដំត្រីទាំង lain ដោយសារកូវីដ19នេះធ្វើឲ្យសាណាខាតលុយអស់ជាច្រើនម៉ឺនដុល្លារ ពន់តែនាងមិនបានបញ្ចេញសារសោកស្ដាយចំពោះការបាត់បង់ឱកាសកើបលួយនៅក្នុងរដូវក្តៅនេះទេដោយនាងថែមទាំងផ្សាយសារឲ្យបងប្អូនទាំងអររក្សាអនាម័យឲ្យបានល្អនិងពាក់ម៉ាស់ឲ្យបានត្រឹមត្រូវការពីកូវីដ19នេះ មហ័យជន់រោងចក្រមឺលថាតើស្រីស្អាតដោយកូនកាត់ជប៉ុនរីតស៊ូសាណាបានបញ្ហាញសង្សាឲ្យគេឃើញជាសាធារណៈនៅពេលណាទៅបើនាងទៅណាក៏មានអពុកម្តាយតាមជួបស្្អិតគ្រប់ជំនឿបែបនេះ